Cái bao thôi thôi. ញ៉ាំហើយហើយចាប់ផ្ដើមចេញដំណើរទៅខាងក្រៅទៀតក៏ចង់ដើរទៅមុខណារីឯងឡាយដែរចឹងចាទៅទៅខែបានមកលៀនពីលៀនញ៉ាំហើយគឺចាច់ផ្លូវគ្នាទៅផ្ទះហើយចាបងអរគុណបងសុខសប្បាយជួបគ្នាឯណាទៀតបងឥឡូវបងមកមានពេលច្រើនកូនបើកទ្វារឲ្យម្ដាយដឹកដៃជូនអ្នកម្ដាយចូលមកម៉ាក់ប៉ាវថាទិញចិញ្ចៀនពេជ្រឲ្យម្នាក់មួយវងម្នាក់មួយវងពូអីថ្ងៃនេះគាត់ប៉ាវគាត់ត្រូវឆ្នោតគាត់ប៉ាវញ៉ាំម្ហូបអាហារអញ្ចឹងឥឡូវគាត់មកប៉ាវទិញចិញ្ចៀនពេជ្រឲ្យកូនម្នាក់មួយវងមែនម៉ាក់ត្រូវហើយតាមកត្រូវរង្វាន់ធំហើយបានមកវងម្នាក់មកវងម្នាក់ហើយនេះមកលេងមលជាមួយម៉ាក់ក្មេងនឹងបងថ្លៃម៉ាក់ណៃបកើគាត់ឡាយទៅព្រះវិហារចេញក៏បានមកហើយទៅជុំមកដល់ក្នុងមកឡាអឡៃមានទិញពេជ្រដាក់បាទមកញ៉ាំទិញនំ